ថ្ងៃមុនថានឹងហៅផ្លែបំពេញរាជឲ្យត្រូវប៉ុន្តែសត្វតែឃើញបងប្អូន comment ហៅផ្លែសាខនវិញឥឡូវនេះមិនដឹងតែគួរហៅអីប្រកបទេនេះបើសិនជាពីទូចមកហៅតែផ្លែកាពេញរាជកាពេញរាជឡើងជាប់មាត់ថ្ងៃហ្នឹងខ្ញុំមកធ្វើផ្លែបំពេញរាជក្លុកទឹកឃ្មុំយើងដាំទឹកក្តៅដាក់ជាមួយអំបិលបន្តិចទៅដើម្បីត្រាំវាកុំឲ្យចេញជាតិជ័រឲ្យផ្លែហ្នឹងវាសស្អាតកុំឲ្យខ្មៅបងប្អូនអ្នកភូមិគេបេះមកដាក់នៅផ្សារបងប្អូនហើយឃើញមិនសូវជាមានច្រើនហ្មងទេព្រោះទុំប៉ុណ្ណាគេបេះមកប៉ុណ្ណឹងម្ល៉េះហើយប្រម៉ែប្រមូលយកមកក្លុកឲ្យភ្ញៀវនៅតូបខុនចូលបាយថ្ងៃអីមានម្ជូរលាងមាត់ស្រេចផ្លែបំពេញរាជរបស់យើងដាក់ត្រាំទឹកក្តៅចឹងទៅស្រួលមែនតាបងប្អូនអស់ចូលអាលេងហើយយកមកដល់យើងក៏ឆូតវារៀងញឹកតិចណាបងប្អូនសាប់សាប់យកហ្មងទៅរបស់ខ្មែរយើងរៀងជូរតិចមែនប៉ុន្តែក្របវាយើងពិថាផ្អែមនឹងឆ្អិតហ្មងទោះជាជូរចាត់យ៉ាងណាក៏មិនបញ្ហាដែរយើងចាត់ចឹងហើយសកត់វាឲ្យតប៉ែតរួចហើយយើងយកវាទៅប្រឡាក់ជាមួយនឹងស្ករសចំនួន2ស្លាបព្រាបាយបងប្អូនចូលចិត្តញ៉ាំផ្អែមអាចដាក់ស្ករពី4ទៅ5ស្លាបព្រាបានតាមការចូលចិត្តប៉ុន្តែញ៉ាំដោយមានទំនួលខុសត្រូវប្រយ័ត្នកាត់ជើងបន្តមកយើងក៏ច្បល់ស្ករជាមួយនឹងផ្លែបំពេញរាជនឹងឲ្យវាសព្វល្អចន្លោះពេលនេះណាមកបុកបំតែហើយនិយាយពីរឿងសក់ក្បាលខ្លួនឯងតាំងពីលេងពណ៌មកអត់មានថាជពាក់ខូចទេកូនសក់បងប្អូនឃើញហើយដោះមកឡើងច្រើនក្នុងនោះមាន oil control អត់ធ្វើឲ្យសក់យើងឡើងប្រេងនឹងមួយក៏កើនកេបងប្អូននិយាយទៅជួយព្យាបាលសម្រាប់បងប្អូនមានបញ្ហាជ្រុះសក់កើនកេត្រូវលេខ1កក់តាមម្ដងពីរដងដឹងប្រសិទ្ធភាពស្បូអាឡុកនេះងាយស្រួលរកទេបងប្អូននៅលើទីផ្សារមានហើយមកមើលម្ទេសខ្ទឹមរបស់យើងវិញពេលបុកដាក់លាយប៊ីចេងបន្តិចអំបិលបន្តិចយើងប្រាខ្ទឹមទូចទូចហ្នឹងអូយើងវាថាដាក់អំបិលម្ទេសទៅឈ្ងុយល្អមែនតែនយើងដួសម្ទេសខ្ទឹមហ្នឹងចេញខ្លះទុករយពីលើទៅឲ្យវាឃើញក្រហមស្អាតបន្ទាប់មកយើងដាក់បកាក្រាមអំបិលកន្លះស្លាបព្រាបាយស្ករមួយស្លាបព្រាបាយអញ្ចឹងបងប្អូនធ្វើច្រើនធ្វើតិចអីកុនគ្រឿងតាមហ្នឹងស្ករត្នោតយើងដាក់មួយចុងស្លាបព្រាបាយនិងម្សៅស៊ុបមាន់ចិនបន្តិចបុកច្របល់វាឲ្យសព្វចូលគ្នាល្អតិចមកយើងលាយស្ករត្នោតមកបន្តិចចឹងធ្វើឲ្យវាសើមសើមងាយច្របល់ឆាប់ចូលជាតិលឿនវាក៏ជំនួយក្លិនផ្លែអំពេញរាជរបស់យើងឲ្យវាឈ្ងុយមានពណ៌ស្អាតហើយណាមួយមានសាច់ផាត់លាយនៅក្នុងនោះផងញ៉ាំជក់មាត់សាហាវសាច់ផាត់ហ្នឹងខ្ញុំធ្វើអង្កាលប្រហែលខែមុនដល់បងប្អូនទុកដល់ឥឡូវក៏នៅអត់ទាន់ខូចដែរនៅតែស្ងួតរើងល្អមែនតើសម្រាប់រសជាតិនេះអត់សូវផ្អែមខ្លាំងទេបើយើងផ្អាប់ទុកប្រហែលជាកន្លះម៉ោងអីមកល្មមចូលជាតិបើនិយាយពីរឿងទុកវិញច្របល់គ្រឿងប៉ុណ្ណេះហើយដាក់ចូលទូត្រជាក់មួយអាទិត្យក៏អត់ទាន់ខូចទៅណាដែរបើសិនជាធ្វើអតិថិជនវិញបងប្អូនរៀបដាក់ឆ្អេចេះមកឃើញតំណងណាមួយដាក់សាច់ផាត់ពីលើដាក់ម្ទេសដែលខ្ញុំបានបុកមុននឹងជាមួយនឹងទឹកឃ្មុំស្រោចឲ្យសពពីពេញនឹងមកឃ្មុំគេនេះសុតសុតល្អបងប្អូនអើយដាក់មកឡងឈ្ងុយល្អមែនតើស្រាសតុនញ៉ាំហើយចង់ញ៉ាំទៀតញ៉ាំរហូតតតលិតដៃយើងដាក់ម្ទេសពីលើអញ្ចឹងអត់មានថាហឹរខ្លាំងទេវាឃើញក្រហមក្រហមស្អាតគួរឲ្យចង់ញ៉ាំតែម្ដងច្បល់កន្លុំតាន់បាន5នាទីផងឃើញភ្ញៀវចូលមកបដាបដាអញ្ចឹងក៏ដួសចែកឲ្យភ្ញៀវដែលគាត់ចូលអង្គុយបាយនៅនឹងបើថាភាសានៅនឹងមិនអស់ទេអាចខ្ចប់បានប៉ុន្តែបងប្អូនអើយខ្ញុំជឿថាញ៉ាំដល់អស់ហើយព្រោះយើងដាក់ប៉ានេះហើយបើថាវាមិនតាន់ចូលជាតិល្អទេណាបន្ថែមអំបិលបកាពីលើនឹងទៀតភ្ញៀវមកឡើងម្ចាស់តិចទៅពេលរៀបបានតែប្រហែលជា10ចានមានខ្វះខ្លះអត់ខ្លះចាំពេលធ្វើលើក្រោយធ្វើឲ្យច្រើនហ្មងពិសេសទៅភ្ញៀវជិះកាត់ចូលតូបខុននឹងមានម្ជូរក្លុកអញ្ចឹងឲ្យភាសាដាក់ជូនឲ្យរហូតតតាអ្នកធ្វើនេះខ្ជិលឈប់ធ្វើអរគុណចាបងប្អូនជួបគ្នាវីដេអូក្រោយទៀតជម្រាបលាបងប្អូនសុខសប្បាយតាមផ្លូវធ្វើដំណើរទៅណាមកណាដោយសុវត្ថិភាព។